ចា៎នាងខ្ញុំក្រុមនឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាទីបំផុតពុណុយចូលសំដែងលើកដំបូងជាមួយនាយពាក់មីធ្វើឲ្យឆាកទាំងមូលកាន់តែកក្រើកសាយសប្បាយចា៎ជាជាប្រិមិត្តជាច្រើនបានជម្រាបដឹងហើយថាលោកសវណ្ណរទ្ធីហៅលោកតាវីតទ័រដែលជាអ្នកដឹកនាំកម្មវិធីកំសាន្តរបស់ស្ថានីយទូរទស្សន៍ CTN ចានឹងក្រុមកំ្លែងCBS ចាបានបង្ហោះរូបភាពប៉ុន្មានសន្លឹករបស់ពុណុយកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020ចាធ្វើមហាជនជាច្រើនផ្ទុះការចាប់រំយ៉ាងខ្លាំងចាក្នុងនោះដែរលោកបានបង្ហោះសារបែបនេះថាតាមការណែនាំពីលោកអគ្គនាយកអគ្គនាយចានាយករងចាCBS ចាលោកបានសម្រេចឲ្យខ្ញុំបាន ជ្រើសចាតួកំ្លែងមកសម្ដែងជាមួយចាមួយជាមួយក្រុមកំ្លែងCBS ចាមកដល់ថ្ងៃនេះខ្ញុំបានបញ្ចូលតួពីអ្នកហើយគឺបងចាប់ជៀនចានឹងពុណុយនៅក្នុងកម្មវិធីពីគ្រួសារចាហេតុនេះសូមបងប្អូនជួយគ្រប់គ្រងផងចាសូមអរគុណចាសូមជួយแชร์ផងបងប្អូនចាយ៉ាងណាមិញនាថ្ងៃទី8 ខែវិច្ឆិកាឆ្នាំ2026លោកតាវិតទ័របានបង្ហោះវីដេអូអមជាមួយសាថាចាសសូមទស្សនាវគ្គចាពុណុយចូលរួមសម្ដែងជាមួយនាងពាក់មីចាដើម្បីជម្រាបកាន់តែច្បាស់ចាសសូមបងប្អូនទស្សនានៅរូបភាពទាំងអស់គ្នាចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា